ឆាប់រត់ម៉ែឆាប់ delete account ចោលម៉ែឆាប់ frozen account ម៉ែ OK អ្នកនរគ្នានៅពេលដែលឃើញ Telegram យើង load មកបែបហ្នឹងអញ្ចឹងអ្នកនរគ្នាសាកកលេចមកមើល link អានេះវាប្រាប់យើងឲ្យយើងចុចលើ link ហ្នឹងតែអ្នកនរគ្នាត្រូវដឹង link បែបហ្នឹងមិនមែនជា link ក្រុមហ៊ុន Telegram ទេអញ្ចឹងឃើញហើយអ្នកនរគ្នាឃើញបាត់ប្រទេសអីគេឥណ្ឌូនេស៊ីឃើញតែខ្ញុំ screenshot តម្លាក់ឃើញនេះឥណ្ឌូនេស៊ីវា delete account ចោលបាត់ឃើញបញ្ញាប់រត់ម៉ែអញ្ចឹងតើតនឹងនៅពេលដែលមានសារបែបហ្នឹងឬក៏មានការ chat បែបហ្នឹងមកឲ្យអ្នកឲ្យយើងធ្វើអញ្ចេះឲ្យយើងធ្វើអញ្ចោះយើងកុំអសោះប្រយ័ត្នប្រយ័ត្នបាត់ account Telegram មិនថាការ chat តាមរយៈ Facebook ការ chat តាមរយៈ Telegram ឬក៏តាម comment អីផ្សេងផ្សេងដែលប្រើជា link គ្មានប្រភពច្បាស់លាស់ចេញមកបែបហ្នឹងអ្នកនរគ្នាត្រូវប្រយ័ត្នអញ្ចឹងណាឃើញអត់ Yes Indonesia អីណា Yeah, phone number Indonesia ឥឡូវឃើញ load មក delete account ហ្នឹងយើងចូលមើល profile បាត់ឈឹងតែម្ដងបញ្ញាប់រត់ម៉ែ OK អញ្ចឹងត្រឡប់មកវិញអ្នកនរគ្នាត្រូវតែមានការប្រុងប្រយ័ត្នឲ្យខ្ពស់សង្កេតទៅមើល link ជាក់ស្ដែងកុំចេះតែចុចតាមអ្វីដែលគេទាមទារសូមគុណ។